ជំរាបសួរអ្នកទាំងអស់គ្នាគណៈពេលនេះយើងនឹងចាប់បដាមចូលមេរៀនទី3សម្រាប់វិញ្ញាសាប្រឡងទី47ទាំងអស់គ្នាចំពោះវិញ្ញាសាស្ដាប់មេរៀនមួយនេះយើងនឹងធ្វើការស្ដាប់ឲ្យវិភាកថាតើការសន្និធិទាំងនេះកំពុងតែន័យអំពីអ្វីចំពោះវិញ្ញាសាអានវិញយើងនឹងធ្វើការអានអត្ថបទដែលគេផ្ដល់ឲ្យហើយធ្វើការវិភាកនឹងចិះចម្លើយដែរខុសឬមួយក៏គ្មានដែលអត់អត់មានពិពណ៌នានៅក្នុងអីគេខ្លឹមសាររបស់អត្ថបទអញ្ចឹងយើងចាប់បដាមចូលទៅមើលវិញ្ញាសាស្ដាប់ទាំងអស់គ្នា 다음은 무엇에 대해 말하고 있습니까? 보기와 같이 알맞은 것을 고르십시오. 보기이 아파트에 살아요. 네. 5층에 살아요. 사11 <목소리도> 다음은모화에대해말하고있습니까?보기와같이알맞은것을고르십시오.갱의담아이តើអត្តបតស្ដាប់មួយនេះកំពុងតែនិយាយអំពីអ្វីសូមធ្វើការចម្លាដត្រឹមតើយោងទៅតាមឯកឧត្តមយើងមើលឧទាហរណ៍ទាំងអស់គ្នាព្រោះគេអីអផាតមែនស្អរហើយតាននេះរស់នៅអផាតមែនមួយនេះឬអញ្ចឹងណាគាត់បានឆែកថាម៉េចណែអូឈឹងឯស្អរហើយ បាទដូចមកកាចខ្ញុំរស់នៅអីគេរស់នៅជាន់ទី5ចឹងបងប្អូនគ្នាតើអត្តបទមួយនេះក comp តន័យអំពីអ្វីដែរយើងមានចម្រើ4ទី1អ៊ីលកាងារទី2ជីបផ្ទះទី3ឈូโซអាស័យដ្ឋានទី4ថាលោកប្រតិទិនចឹងបងប្អូនក្រាន់តែយើងស្ដាប់បងមិនមានពាក្យអីគេアパトゥក្លាយរស់នៅមួយហើយបន្តមកណាក៏បាននិយាយអីគេខ្ញុំរស់នៅជាន់ទី5ពួកគាត់ទាំងពីរអ្នកធ្វើការសន្ទនា ជាមួយគ្នាខ្លឹមសារសន្តិនិករបស់គាត់គឺនិយាយតាក់តងណាយគេផ្ទះទាំងអស់កន្លែងនោះនៅអញ្ចឹងទី1ការងារអត់មានប្រពន្ធទី2ផ្ទះទៅជាចំណាយដែលត្រឹមត្រូវទី3ឈូសោកាន់តាវែងឆ្ងាយហើយទី4ថៃយ៉កយើងຕົកវាចោលម្ដងចាំចំណាយដែលត្រឹមត្រូវគឺលេខលេខ2ផ្ទះ11វ៉ុនខ្ញុំជេកាអ៊ីសយោណេដងសេងអ៊ីហានម្យងអ៊ីសយោ អូខេយើងមកមើលសំណួរលេខទី11របស់យើងទាំងអស់គ្នាតាប៉ុននឹងយើងមកមើលអត្តបទស្ដាប់របស់យើងទាំងអស់គ្នាយើងកន្លែងមកមើលពាក្យដែលយើងរៀនជាមួយគ្នាមុនសិនទាំងអស់គ្នាតិចអត្តបទស្ដាប់របស់យើងគឺមានពាក្យតើហីគេហងចេះហងចេះយើងបកថាម៉េចទៅបងប្អូនយើងបកថាបងប្អូនណាពាក្យហ្នឹងធំសែងយើងបកថាប្អូន តែសម្រាប់ជនជាតិកូរ៉េនៅពេលដែលគេហៅបងប្រុសហើយនឹងបងស្រីគេមានការបែងចែកហៅផ្សេងៗគ្នាឥឡូវយើងមកមើលណាហ្យងនៅពេលដែលហៅហ្យងគឺយើងបកថាបងប្រុសក៏ប៉ុន្តែហ្យងគេប្រាប្រាសសម្រាប់ឯគេមនុស្សប្រុសហៅប្រសិនមកខ្ញុំបើសិនថាប្រសិនបាននាងខ្ញុំជាមនុស្សប្រុសនាងខ្ញុំហៅបងប្រុសខ្ញុំត្រូវហៅថាម៉េចហ្យងតែប្រសិនបាននាងខ្ញុំជាមនុស្សស្រីនាងខ្ញុំជាស្រីអ៊ីចឹងនាងខ្ញុំហៅបងប្រុសនាងខ្ញុំហៅថាម៉េចអូប៉ាតែបើសិនជាខ្ញុំហៅបងស្រី ខ្ញុំជាមនុស្សស្រីណាខ្ញុំហៅបងស្រីវិញខ្ញុំហៅថាមិនអននីតែបើប្អូនប្រុសខ្ញុំហៅខ្ញុំវិញគាត់ត្រូវហៅខ្ញុំថានួនណាអញ្ចឹងនេះគឺជាកែកាហៅរបស់ចិនចិត្តកូរ៉េណាបែហៅបងគឺមានការប្រែប្រួលអញ្ចឹងអໍមនុស្សប្រុសត្រូវហៅចាស់មនុស្សស្រីមនុស្សស្រីត្រូវឲ្យគេប្រើប្រាស់សម្ដីនេះអញ្ចឹងអាយុទាំងអស់នេះតើទាំងគេបើសិនជាតន្តែងក៏ដូចជាដឹងតោកក៏ជាការល្អដែរចំពោះពាក្យធំសេងយើងអាចបកកាន់ថាអໍមនុស្សប្រុសត្រូវនិយាយចាស់មនុស្សស្រីត្រូវនិយាយចាស់ហេអញ្ចឹងធំសេងអាចជាបញ្ បញ្ហាតើអីគេបងប្រុសបងស្រីនេះឯងចឹងអវ័យទាំងអស់នេះអ្នកទាំងអស់គ្នាចាំត وق ក៏ដូចជាទំតេងត وق វាគឺជាការប្រសាឥឡូវយើងចូលមកមើលអត្តបតរបស់យើងវិញអត្តបតស្ដាប់របស់យើងយោចាគាត់បានសួរថាម៉េច Hongje ga isseoyo តើមានបងប្អូនដែរឬទេចឹងនាំចាគាត់ឆ្លើយថាម៉េច네통생이한명있어요ម៉ាត់ខ្ញុំមានប្អូនម្នាក់អូខេជំរើសរបស់យើងមាន4ទី1ខាជុកទី2ណារ៉ាទី3ណៃ ទី4អ៊ីរឹមទាំងអង្គនេះអត្តបតសន្តិនិមយើងបាញ់មិនមែននិយាយតាក់តងក្នុងប្រទេសហ៎អត់មានទេហើយក៏អត់មាននិយាយតាក់តងនៃគេអាយុដែរហើយក៏អត់មានតាក់តងក្នុងអ៊ីរឹមដែរអ្វីដែលគេនិយាយគឺមានតាក់តងឯគេយ៉ងចែហើយនឹងធំផ្សេងពាក្យពីរនេះអាចគេយើងនិយាយដឹងថាគាត់កំពុងតែនិយាយគ្នាអំពីគេខោជុកអញ្ចឹងទីមួយវាជាចំណៅដែរត្រឹមត្រូវ Ship 2번내일뭘신을거예요? គូដូរល신을거예요.តាហើយយើងចូលតម្រូវសំនួរលេខទី12ចាទាំងអស់គ្នាចំពោះពាក្យឈិនដាយើងបកប្រែថាម៉េចទៅបកប្រែថាពាក្យប៉ុន្តែពាក្យនេះយើងប្រើប្រាស់ជាមួយនឹងពាក្យស្បែកជើងក៏ដូចជាពាក្យស្រោមជើងជាដើមចំពោះពាក្យអ៊ីបដាវិញយើងបកប្រែថាស្លៀកក៏បានពាក់ក៏បានចឹងទាំងអស់គ្នាចំពោះសំពតយើងប្រើប្រាស់ថាម៉េចទៅយើងប្រើថា ស្លាកសម្ពតថាយើងអត់ប្រាប់ថាពាក្យសម្ពតទេនៅខាងក្រោមយើងប្រាប់ស្លាកទាំងអស់តែនៅខាងលើអាវអញ្ចឹងយើងប្រាប់ថាយើងប្រាប់ប្រាស់ពាក្យថាពាក្យអាវតែចំពោះភាសាកូរ៉េគេប្រាប់ពាក្យអ៊ីបតាទាំងអស់អ៊ីបតាដូចឈីម៉ាក៏អ៊ីបតាអូតធម្មនាក៏អ៊ីបតាដែរអញ្ចឹងភាសាកូរ៉េចំពោះការប្រើតកតងនឹងពាក្យសម្លៀកបំពាក់អញ្ចឹងគេប្រាប់ថាអ៊ីបតាតែភាសាខ្មែរយើងមានស្លាកហើយមានពាក្យទៀតអញ្ចឹងណាអូខេយើងចូលមកស៊ីដាស៊ីដាយើងមកប្រាប់ថាពាក្យប៉ុន្តែពាក្យនឹងសម្រាប់ប្រាប់ពាក្យ ប right ្រប្រប្រប្រជាមួយដូចជាមួកដូចជាវែនតាជាดำមោចាឬស៊ឺដៃជាดำគីដាគីដាយើងយើងបកប្រែថាពាក់ទៀតប៉ុន្តែពាក់នេះយើងប្រប្រាស់ជាមួយនឹងចិញ្ចៀនក៏ដូចជាវែនតាជាดำអញ្ចឹងប្រយោគរបស់យើងអាចនិយាយថា พันธุ์จีរឹកគីតាឯងជាដើមណាអញ្ចឹងបច្ចាក់ឡើងវិញចំពោះភាសាខ្មែរយើងយើងអាចមានប្រើប្រាស់អីច្រើនដោយកូរ៉េឯងខ្មែរយើងមានស្លៀកពាក់ជាមួយកអាវប៉ុន្តែខោប្រមាណមួកវ៉ែនតាស្បែកជើងឯងយើងប្រើពាក្យពាក់ទាំងអស់តែកូរ៉េគេមានពាក្យផ្សេងផ្សេងគ្នានៅពេលដែលយើងប្រើជាមួយមួកប្រើអីប្រើជាមួយសរមជើងប្រើអីប្រើជាមួយស្បែកជើងប្រើអីអញ្ចឹងគេមានបាញ់ចែកផ្សេងផ្សេងគ្នាអញ្ចឹងសង្ឃុំតអ្នកទាំងអស់គ្នាចំណាំចំណុចនេះតទៅ អូខេអ្នកទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមចូលទៅមើលអត្តបទរបស់យើងអត្តបទសន្ទនារបស់យើងគេបាននិយាយថាម៉េច Nail 모신을거예요តាថ្ងៃស្អាតអ្នកនិងពាក់អវ័យ Khuddur 을신을거예요ខ្ញុំនិងពាក់ស្បែកជើងចាំដល់ហេះ Khuddur កន្លែងនេះលក្ខណៈបស់សមីមនុស្សប្រុសយើងអាចថាបែកជើងខ្វៀឬមកក៏បែកជើងលក្ខណៈទៅធ្វើការមែនបែកជើងបត់បែកជើងអីទេអញ្ចឹងតើអត្តបទនេះគេកំពុងនិយាយពីអីទី1 Menu Menu មាននយដែរនេះគឺជាពាក្យកម្ចីដែលយើងយកមកពីគេទេបើយើងបក ពងរាយជាភាសាខ្មែរអាចបកថាម៉េចបញ្ជីរាយនាមមុខមហូបមានថាធម្មតាយើងទៅឈឹកតាំងអីចឹងគេមានឲ្យបញ្ជីមុខមហូបថាយើងឥឡូវហាងនេះមានមុខមហូបអីខ្លះអីខ្លះចឹងគេហៅថាអីគេមាននយហៃទី2ស៊ីហ្គែតមេរីកាទី3ស៊ីនបាល់ស្បែកជើងទី4យយថ្ងៃថ្ងៃច័ន្ទថ្ងៃគៀងហែពតអីជាដើមអញ្ចឹងអត្តបតរបស់យើងគេក comp តន័យឲ្យគេថ្ងៃស្អែកតាអ្នកនឹងពាក់អវ័យខ្ញុំពាក់ស្បែកជើងគេក comp តន័យអំពី kudoo kudoo ចឹង

ចំនួនសំណួរទី13យើងមកមើលសំណួរទី13ណាមចាគាត់បានសួរថាម៉េចទៅ Sumi 씨네쇼핑하러갈까요? Sumi 씨다음에ហើយដល់ចាំបញ្ជាក់កន្លែងនេះ she កន្លែងនេះមាន Sumi ឈ្មោះហ្នឹងណា she កន្លែងនេះគេប្រើប្រាស់ដើម្បីអីដើម្បីបញ្ជាក់ថាបុគ្គលម្នាក់នេះគាត់អត់ស្្និតមួយគ្នាបែបយហិស្រួលស្ដាប់នៅពេលដែលគេហៅថាអ្នកនាងហើយមានថាគាត់អត់ស្ូវស្្និតស្នាលមួយគ្នាទេគ្រាន់តែក្នុងលក្ខណៈស្គាល់គ្នាអីចឹងហ្នឹងណាអញ្ចឹងដល់ពេលពួកគាត់ចាំប្រាប់ ចង់ប្រាប់ប្រាអ្នកនាងឬមួយកោលកទាំងអង្គអាចដាក់ស៊ីនៅខាងក្រោយឈ្មោះបានឧទាហរណ៍ដូចនាងឈ្មោះហួយអញ្ចឹងវាអាចថាហួយស៊ីអញ្ចឹងអញ្ចឹងដល់ពេលដែលយើងអត់សើស្គាល់បកគលណឹងយើងចង់និយាយគួរសំហៅឈ្មោះគេអញ្ចឹងអូអ្នកនាងស៊ូមីយើងដាក់ថាម៉េចស៊ូមីស៊ីអញ្ចឹងមកអញ្ចឹងស៊ូមីស៊ីថ្ងៃស្អែកតដើរទាំងអបានណេតដើរទាំងអបានជាមួយគ្នាអីអញ្ចឹងយោចាក់ក៏បានឆ្លើយថាឆ្វាយអូល្អទូស៊ីម៉ាណាយជុកហ៊ីណាមប៊ី អ្នកឯងអង្គអត្តប័តនេះគឺក្បំងនិយាយពីអីទី1ខេចោលទឹកអត្តប័តយ៉ាងមាននិយាយតកតងនឹងរដូវក្តៅតែជារដូវផ្ការីកអីហែអត់មានតើតែសោះទី2យកសុកការណាត់រមွေးក៏ការសន្យាអញ្ចឹងទី2គឺជាចំណាយដែរត្រឹមត្រូវហាច់អីទី1មនុស្សប្រុសក៏បបួរមនុស្សស្រីមនុស្សស្រីក៏អីគេគាត់និយាយថាមកឈ ôi ល្អជប់គ្នានាំមកម៉ោង2គាត់ណាត់គ្នាបាត់ហើយអញ្ចឹងអត្តប័តនេះន័យយ៉ាងពីអីគេយកសុក ติดใบอึมซิกติดบนฉังโซ่ <14번 S 2> 이이ือเลยเกสตางชงางไ้จังจะาเต็มตจดบอกเยิ้งือเล็กเล็กปีสิบส번มีมนมีมมีมันมนมีมัมนมีมัีมันันันมยมันมีมัันันมีมันนมามานมีกมาัมีมันีมมีมานีมันมีมัาัมันนม ចាំអញ្ចឹង파라미불닭ចាំប ක් ណាយកចាស់ក៏បានឆ្ល lãi តាแหน่피토올것같아요ចាំ플량ក៏ដូចជាគេរកធ្លាក់ចោះមកដែរបើយើងនិយាយស្រួលស្ដាប់플량ក៏ចិត្តធ្លាក់ចោះមកដែរអញ្ចឹងចម្រ nbsp ប a យើងមាន4ទី1키본អារម្មណ៍ទី2케웨កុំដងទី3나시 அகাস্ত ียดទី4시간ពេលវេលាឥឡូវយើងមានចម្រ nbsp ដល់ទៅ4តើតអត់យើងក៏ពងនិយាយ២អីដែរអង្គហិមអត្ថបទនេះមាននិយាយដាក់តងនៅ키본អារម្មណ៍ហ៎អត់ទេ ខែហ្វេកក៏អត់មានដែរណៃស៊ីគឺជាចម្លើយដែរត្រឹមត្រូវមានពាក្យអេកេផារ៉ាមខាច់បောက်មានពាក្យអេកេភ្លៀងរត់ធ្លាក់គឺនិយាយដាក់តងណាស់អាកាសធាតុដែរអញ្ចឹងទី3គឺជាចម្លើយដែរត្រឹមត្រូវអ្នកទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមចូលវិញ្ញាសាអានទាំងអស់គ្នាវិញ្ញាសាអានរបស់យើងយើងដបងយើងមើលចាប់ពីលំហាត់ទី40ដល់លំហាត់ទី42ថាមេអ៊ីលគូម៉ាជីអានឹងកុសកូរូ16បច្ច័យឡើងវិញម្ដងទៀតទាំងអស់គ្នាកុំភ្លេចអានសំ nu ឲ្យសោះ អត្តបតយើងមើលកន្លងមកគេឲ្យរកចម្លើយត្រូវលហោណាប៉ុន្តែលំហັດពី40ដល់42គេឲ្យយើងធ្វើអីដែររកចម្លើយដាក់ខុសពីអត្តបតដែរមិនត្រឹមត្រូវម៉ាត់ជីអានឹងគាត់បើសិនជាគេថាម៉ាត់1គាត់អានឹងត្រូវតែអានេះម៉ាត់ជីអានឹងគាត់មានថាខុសអញ្ចឹងគេឲ្យយើងរកអាខុសណាក៏ប្រយ័ត្នអាត្រូវឥឡូវយើងចាប់តាមចូលមើលលំហັດលេខទី40ទាំងអស់គ្នាលំហັດទីលេខ40គឺតកតងនឹងអត្តបតបែបស្អាតស្អាយណា ចឹងយើងមើលអត្ថបទបបផ្សព្វផ្សាយបើគេអូរីភ្យងវ៉ុនឈីរអានណេចាំនេះតាមហិកសិកដៃណែននំការព្យាបាលរបស់មន្ទីរពេទ្យយើងខ្ញុំវល់យូអ៊ីពូតាគឹមយុលកាជីចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ចាប់ពីម៉ោង8:00ដល់ម៉ោង9:00ចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង19ធូយូអ៊ីសម្រាប់ថ្ងៃសៅវែងគេបើកចាប់ពីម៉ោងណាពីម៉ោង10ព្រឹករហូតដល់ម៉ោង16 ច <oticality> ਾਂគេម really? ានដ -hmm ាក់ក្នុងគ្នារបស់គេគេថាម៉េច Chom Shim Shigan អូខេមកសម្ញថ្ងៃត្រង់នឹងកម្ពងបាយថ្ងៃត្រង់ហ្នឹង2ម៉ោងដល់ម៉ោងណាម៉ោង12កន្លះរហូតដល់ម៉ោង14គេមានផ្កាយរបស់គេ note ខឹងខំទៀតគេថាម៉េច Il yoil-eun shimnida គេថាថ្ងៃអាទិត្យសម្រាប់អូខេនេះគឺជាព័ត៌មានក៏ដូចជាខ្លឹមសារនៃអត្ថបទបែបស្បស្ស្រាយរបស់គេយើងតែមើលសំណួររបស់គេ សំណួររបស់គេគឺគេឲ្យយើងរកអីគេចម្លើយដែលมันត្រឹមត្រូវជាមួយនឹងអត្តបទរបស់គេឥឡូវយើងមើលចាប់ពីលេខ1ទី1 Il yori mun eul annyeomnida ថ្ងៃអាទិត្យมันបើកទ្វារដំណើរការនោះទេទាំងអស់គ្នាមើលក alék មើលទៅលខិតត្បានផ្សព្វផ្សាយរបស់គេគេបានណូតថាមក Il yori neun simnida ចឹងទី1ត្រឹមត្រូវជាមួយអត្តបទมันមិនមែនជាចម្លើយដែលយើងកំពុងស្វែងរកនោះទេទី2 Toyo yori na sie geunnamnida នៅថ okay, okay, ្ងៃសៅចាប់នៅម៉ោងនៅម៉ោង4ទាំងអង្គនេះនៅថ្ងៃសៅចាប់ម៉ោង4ត្រឹមត្រឹមត្រូវហេះចាំម៉ោង16គឺម៉ោង4ហ្នឹងឯងទី3ឈមឈឹមឈ ிக ាននទុល시같이입니다ម៉ោងសម្បាយថ្ងៃត្រង់គឺត្រឹមម៉ោង2ទាំងអង្គនេះម៉ោងសម្បាយថ្ងៃត្រង់ត្រឹមម៉ោង14គឺម៉ោង2ហ្នឹងឯងអញ្ចឹងត្រូវជាមួយអ ઠવા តទៀតមិនមែនជាចម្លើយដែលយើងកំពុងតែស្វែងរកនោះទេទី4ស៊ូយយីរឿនយ៉ាស៊ីកេស៊ីចាក់ហាមីណាថ្ងៃពុធចាប់ផ្ដើមបណិតពីនិតអ្នកជំនឿហ្នឹងណានៅម៉ោងនៅម៉ោង1 ចឹងដល់ថ្ងៃថ្ងៃពត់ចាប់ដាមពីនិតជំងឺពីនិតអ្នកជំងឺដល់ម៉ោង10មែនអត់ទេចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាប់ដាមបើកដំណើរការពីនិតអ្នកជំងឺគឺចាប់ពីម៉ោង9ចឹងថ្ងៃពត់ក៏នៅក្នុងចន្លោះនោះដែរចឹងមានថាទី4គឺចម្លាយដែលយើងកំពុងតែស្វែងរកចម្លាយដែលខុសជាមួយនឹងអត្របផ្សព្វផ្សាយបောက်គេចឹងតិចឡើងវិញបន្តិចទាំងអង្គនេះចំពោះអត្របផ្សព្វផ្សាយប្រភេទនេះហ่าប្រសិនបើទាំងអង្គនេះខោចពេលវេលាខ្វះខាត់ពេលវេលាពេលណា ទាំងអង្គខ្ញុំបាទចាំមើលលិខិតអត្តប័ណ្ណផ្សះផ្សាយមុនក៏បានដែរទាំងអស់គ្នាយកសំណួរមកមើលម្ដងមួយសំណួរម្ដងមួយសំណួរផ្ទៀងជាមួយអត្តប័ណ្ណផ្សះផ្សាយកាន់តែល្អពីពួកអីអត្តប័ណ្ណនេះគឺคล้ายមែនតមានតែពាក្យប៉ុណ្ណោះហើយមានតែម៉ៅហ៎អញ្ចឹងន້ອງគ្នាដើម្បីចំណែងទៅអានប្រយោគទី1អូខេអ៊ីលយូអ៊ីរេប៊ូណូអានយ៉ាមីដាផ្ទៀងព្រៀមអ៊ីលយូអ៊ីណានា ឥឡូវឥឡូវណ៎ណ៎អញ្ចឹងយើងមើលមកអូខេមកថ្ងៃអាទិត្យគេបတ်ទ្វាមែនអញ្ចឹងយើងផ្ទៀងម្ដងមួយម្ដងមួយហ្មងគឺចំណែងពេលមានហាតែពួកខ្ញុំបាក់ចាំអានអត្ថបទទេផ្ទៀងញយតែម្ដងនេះក៏ជាវិធីស័ក្តដោះស្រាយមានស័ក្តបានលឿនមួយយ៉ាងដែរយើងចូលទៅមើលសំណួរលេខទី41 41គឺធាតតងនឹងប្លង់ផែនទីអគារអគារហានាប៊ីលឌីងណាអញ្ចឹងអគាររបស់គេឈ្មោះថាអគារហានា ចឹងសាំជើងនៅជាន់ទី3គេមានអីគេខ្លះសតចំហាងលក់សភៅឬមកក៏បណ្ណាគារហើយមានអីគេទៀតខូពី shop ហាងកាហ្វេជាន់ទី2អ៊ីជើងមានអីគេខ្លះស៊ីកតាំងភោជនីយដ្ឋានភៀងវ៉ាន់មន្តី8អ៊ិនហាងទុននីកាចំណែកឯជាន់ទី1អ៊ីជើងមានអីគេខ្លះគុយទៀនហាងផ្កាយ៉ាប់គុកអសស្ឋានបាំងជីបហាងน้ําបាំងអូខេនេះគឺជាគេផែនទីអាការបស់គេឥឡូវយើងទៅរមើលចម្ងាយរបស់យើង ចັ້ງមាន4ចំណុចទៀតហើយដែលយើងត្រូវមើលទាំងអស់គ្នាទី1굿집은1층에있습니다។ហាងកាហ្វេគឺនៅជាន់ទី1ទាំងអស់គ្នាក alék មើលផែនទីរបស់យើងផែនទីអាគាររបស់យើងឥឡូវចັ້ງមាន굿집ឯងមានចັ້ງទី1ត្រឹមតើមួយអត្តបទរបស់គេចັ້ງមិនមែនជាចំណុចដែលយើងស្វែងរកទី2 Coffee shop 옆에서점이있습니다។នៅហាងកាហ្វេគឺមានឯគេហាងលក់សៀវភៅនៅក្បែរហាងកាហ្វេគឺមានហាងលក់សៀវភៅចឹងទាំងអស់គ្នាមើលមើលផែនទីរបស់យើង នៅក្បែរហាងកាហ្វេមានសលចំមែនណាមានអញ្ចឹងទី2ត្រូវមួយអ ઠવા ទៀតទី3អ៊ុនហាងអារ៉េប៉ាំងជីពីអ៊ីស្ម니다នៅខាងក្រោមធនាគារគឺមានហាងលំប៉ាំងទាំងអស់គ្នាមើលមើលនៅខាងក្រោមធនាគារពិតជាមានហាងលំប៉ាំងមែនអត់មានអ៊ុនហាងនៅជាន់ទី2 បាំងជិបនៅជាន់នៅជាន់ទី1ចឹងទី3ត្រូវមួយអត្តបទអ៊ីចឹងមិនមែនជាចំណារដែលយើងស្វែងរកទេទី4ព្រះဝန်កွာយ៉ាកូគិនគឺស្ថិតក្នុងឆឹងឯអ៊ីស្មីដាឆឹងមានតែមួយឬក៏ជាន់ដូចគ្នាគេនិយាយថាមុនទី8និងអសរូបស្ថានគឺស្ថានភាពនៅជាន់តែមួយមានន័យថានៅជាន់ជាមួយគ្នាយើងមើលផែនទីរបស់យើងព្រះဝန်នៅជាន់ទី2យ៉ាកូគិននៅជាន់ទី1ចឹងមានថាទី4គឺខុសជាមួយនឹងអត្តបទវាគឺជាចំណារដែលយើងកំពុងតែស្វែងរកចឹងទី4គឺជាចំណារដែលត្រឹមត្រូវ តោះនេះយើងចូលមកមើលសំណួរលេខទី42ទាំងអស់គ្នានេះក៏ជាបែបលក្ខណៈអត្តបបផ្សព្វផ្សាយរបស់យើងដែរក ாகு ហារិនក ாகு ហារិនក ாகு ក ாகு យើងសំដៅលើគ្រឿងសង្ហារឹមណាតុកសឡុងកាអីអីជាដើមហារិនហារិនមានថាការបញ្ចោតតម្លាយអញ្ចឹងនេះតកតងនឹងការប្រកាសក៏ដូចជាមេសសេសារតកតងនឹងការបញ្ចោតតម្លាយគ្រឿងសង្ហារឹមមកឯងបាននិយាយថាមិនអាចដែរក ாகு រូសាកេប៉ម니다គេនិយាយថាលួ រឿងសង្ហារមក្នុងតម្លាយថោកមាននយោបារមីតាគេមានមកសង្ឃុំដែរមានការប្រើប្រាស់ក៏ដូចជាជៀវច្រើនអញ្ចឹងគេមានដាក់អោណូតតូចតូចឲ្យយើងពីរទីមួយឈីមដែរ20%មានហាមមកចោះក្រែតម្លាចោះប្រមាណភារយដែរ20%អុតចាំង30%មានតូកៅ30%អញ្ចឹងថរវេលាដែលគេធ្វើការបញ្ចោតម្លាយ គឺចាប់ពីថ្ងៃណាម៉េះថ្ងៃណាថ្ងៃ1ខែ8រហូតដល់ថ្ងៃ7ខែ8អញ្ចឹងខੰខំក៏មានដាក់ថេហានខ াগ ូនេះប្រហែលជាឈ្មោះហាងបុកគេឈ្មោះហាងឈ្មោះហាងគេឈ្មោះអីគេណាយគ្រឿងសង្ហារឹមថេហានអញ្ចឹងនេះប្រហែលជាអីគេសាដែលផ្ញើចេញមកពីហាងគ្រឿងសង្ហារឹមថេហានណាយឥឡូវយើងទៅមើលចម្រើសចំណាយរបស់យើងអ្នកគ្នាទី1 1ជួយ1តងានហារិនហាមពី អឺហាងគ្រឿងសង្ហារឹមនឹងធ្វើការបញ្ចោតដំណាយរយៈពេល1សប្តាហ៍ទាំងអង្គអ ઠવા តរបស់យើងគេចោះចាប់ពីថ្ងៃណាដល់ថ្ងៃណាពីថ្ងៃទី1រហូតដល់ថ្ងៃទី7ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យគឺរយៈពេល1សប្តាហ៍អញ្ចឹងទី1ត្រូវជាមួយអ ઠવા តយើងຕົកវាចោលទី2អត់ចាងងឿន30% hari ni 합니다គេនិយាយថាម៉េចទូកាអបញ្ចោតដំណាយ30%ក្នុងអ ઠવા តយើងគេបាននិយាយថាម៉េចវាបញ្ចោត30%មែនអញ្ចឹងទី2យើងຕົកចោលវាមកឡែកទី3 3가지가구를할인합니다.កាតឧបករណ៍តម្លៃគ្រឿងសង្ហារឹមប្រមាណប្រភេទដែរ3ប្រភេទ។អតបតរបស់យើងធ្វើការបញ្ចុះតម្លៃប្រមាណប្រភេទដែរដល់អ្នកទាំងអស់គ្នាតែពីរប្រភេទទេគឺមានហីគេឈីមដែរហើយនឹងអុតចាំងមានតែក្រេហើយនឹងហីគេទូកៅអៅឯងអត់មាន3ប្រភេទទេអញ្ចឹងទី3គឺជាចំណាយដែរយើងក៏ប៉ុន្តែស្វែងរក ទី4ទេហានខោគួយហ្វោណេតមេសេចីមីតានេះគឺជាសារដែលផ្ញើចែកពីគ្រឿងសង្ហារឹមទេហានវាគឺជាចំឡាយដែលដើមត្រូវមួយអត្តបតចាងទី3គឺជាចំឡាយតែមួយកុតដែលយ៉ាងកំពុងតែស្វែងរក អ okay, sort of ូខ like so េបងប្អូនចម្ពោះវិញ្ញាសាស្ត្រស្ដាប់នឹងចម្ពោះវិញ្ញាសាស្ត្ររបស់មេរៀននេះយើងបានធ្វើការស្ដាប់ហើយធ្វើការវិភាគថាតើសន្និធិនេះការសន្និធិទាំងនេះក comp តាមន័យយោប័យតាមរយៈការសង្កេតក៏ដូចជាការចាប់យកពាក្យគន្លឹះសំខាន់សំខាន់ដែលមាននៅក្នុងការការសន្និធិចម្ពោះវិញ្ញាសាអានវិញថ្ងៃនេះពួកយើងបានរៀនស្វែងស្វែងរកចម្លើយដែលខុសឬមិនក៏មិនមានពីបរិធាននៅក្នុងអត្ថបទ ចម្ពោះវិញ្ញាសាប្រភេទនេះការសង្កេតមើលក៏ដូចជាចាប់យកព័ត៌មានដែលមានពីព័ត៌មានក្នុងអត្ថបទដើមគឺមានសារៈសំខាន់បំផុតមានន័យថាយើងមើលអត្ថបទដើមរបស់គេថាគេគេមានអីគេខ្លះព័ត៌មានដែលគេផ្ដល់ឲ្យយើងមើលហើយយើងផ្ទៀងជាមួយសំណួរទៅយើងមើលអត្ថបទដើមឲ្យច្បាស់ហើយផ្ទៀងសំណួរតែប្រសិនបាពេពេលវេលាប្រសិនបាពេពេលវេលាខ្លីដោយដែលយើងបកប្រែមុននឹងចឹងអ្នកទាំងអង្គអាចចាប់អានពីជ្រើសសំណួរដែលគេផ្ដល់ឲ្យមើលសំណួរហើយអឺ ម <mere> ើលសំណួរទាំងអស់នៅបណ្ដាហើយមើលអត្តបទដើម្បីផ្ទៀងចំណុចខុសបណ្ដាក៏ជាការដោះស្រាយវិញ្ញាសាយើងហៅថាបែបចំណាញ់ពេលយើងអាចមានពេលអ៊ីចឹងផ្ទៀងម្ដងមួយផ្ទៀងម្ដងមួយយកតែម្ដងក៏លឿនណាស់យើងអាចដោះស្រាយវិញ្ញាសាបានលឿនអ៊ីចឹងមេរៀនរបស់យើងនិងខ្ញុំសូមមិនចាប់ត្រឹមនេះនិងខ្ញុំសង្ឃណៃហុយសូមអរគុណសូមជម្រាបលា